OK សួស្តីអ្នកនរគ្នាគឺថ្ងៃនេះគឺខ្ញុំនឹងធ្វើ review ជាមួយនឹងវីដេអូអឺបងប្អូនដែរដែលគាត់ច្រៀងហើយជាពិសេសគឺខ្ញុំចាប់អារម្មណ៍ជាមួយនឹងភ្លេងរបស់គាត់គឺ amazing ហើយ great មែនទែនហើយអ្នកនរគ្នាគឺអស្ចារ្យមែនទែនហើយយើងឃើញឧបករណ៍ដែលគាត់លេងនេះគឺសុទ្ធតែសុទ្ធសឹងតែជាឧបករណ៍ដែលគាត់ច្នៃខ្លួនឯងហើយជាឧបករណ៍ជនជាតិដើមភាគតិចបាទហើយក្នុងវីដេអូនេះគឺជាច្រាយ AD អ្នកនរគ្នាបាទច្រាយ AD ប៉ុន្តែខ្ញុំស្ដាប់បានតិចតិចដែរភាសាហ្នឹងណាខ្ញុំស្ដាប់បានតិចតិចដែរបាទព្រោះវាស្តៀងនឹងច្រាយដែរប៉ុន្តែខ្ញុំអត់យល់ន័យអស់ទេប៉ុន្តែខ្ញុំគិតថាវាអស្ចារ្យគឺអស្ចារ្យថាពួកគាត់ពូកែពួកគាត់ជាតារានៅប្រទេសវៀតណាមផងដែរអ្នកនរគ្នាបាទនៅពេលនេះគឺយើងនឹងទៅទស្សនាលេដុនតាណាអេពីតាលេដុនច្រាយ AD ប៊ីងតាញូងាក់ភ្លេងលេដុន amazing ញូងាក់មកអានពីម៉ាក់លេដុនក៏ចាំងឡើងលេដុនក៏ចាំង review វីដេអូណៃពីពីប៉ាមីតាអេបមិន OK bye តោះនេះអឺម្នាក់ស្រីហ្នឹងអឺគាត់វាយគេជាឲ្យហៅតឹងឡើងណាបាទគាត់វាយតឹងឡើងបាទ ជីចាំងដងអានយំកោពេលលែលំសងទីឌី អ្នកនរគ្នាខ្ញុំចង់និយាយថាគឺអ្នកដែលលេងភ្លេងសុទ្ធតែជាយុវជនសុទ្ធតែជាក្មេងៗអ្នកនរគ្នាប៉ុន្តែពួកគាត់មានអារម្មណ៍ថាគេមានអារម្មណ៍ថាពួកគាត់រៀនតាំងពីក្មេងៗមកខ្ញុំគិតថាអញ្ចឹងហើយបានជាពួកគាត់ពូកែមែនទែនហើយសម្រាប់ជាមួយនឹងប្លង់ក្នុងការថតអីអញ្ចឹងហើយអ្នកច្រៀងគឺគាត់តារាអាជីពតែម្ដងអ្នកនរគ្នាអ្នកនរគ្នាមើលអញ្ចឹងទៅគាត់ដូចកមុំប៉ុន្តែអ្នកដែលច្រៀងភាគច្រើនគាត់នៅមុខនោះសុទ្ធតែកូន2កូន3អ្នកនរគ្នាមិនកមុំអស់ហើយប៉ុន្តែខ្ញុំសរសើរថាគាត់ចាស់ហើយប៉ុន្តែគាត់នៅតែប្រើជីវិតគាត់បែបដែលថាគាត់ប្រើជីវិតគាត់ឲ្យសមជាមួយនឹងសម័យកាលនេះគាត់ចាស់មែនប៉ុន្តែគាត់នៅតែច្រៀងបានគាត់នៅតែធ្វើវីដេអូបានគេថាបើច្រាយយើងនេះគឺយើងគិតថាអត់យើងចាស់ហើយយើងមិនអាចធ្វើទេយើងតែសម្រាប់គេអត់ទេ អ្នកនរគ្នាវីដេអូនេះគឺបានបញ្ចប់ហើយអ្នកនរគ្នាបានទស្សនាហើយអ្នកនរគ្នាឃើញទស្សនភាពនៅក្នុងនឹងហើយមិនបាច់ឲ្យខ្ញុំបកស្រាយច្រើនទេព្រោះយើងបានមើលដល់គ្នាហើយយើងបានឃើញដល់គ្នាយើងបានទស្សនាក្នុងកញ្ចក់ទូរស័ព្ទនឹងទាំងអស់គ្នាផងដែរបាទអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាចូលចិត្តវីដេអូនេះកុំភ្លេចជួយ like, share, follow ទាំងអស់គ្នាផងដែរ។